លោកមនកាយគ្រប់ជំរាបសួរពុកម៉ែបងប្អូនគ្រូជាសួស្រីមិត្តសិស្សានុសិស្សទាំងអស់គ្នាដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសុំណែនាំនៅការងារនៅក្នុងក្រុមហ៊ុនមួយកន្លែងគឺជាក្រុមហ៊ុនលក់អង្ករនៅក្នុងស្រុកដែលត្រូវការជ្រើសរើសបុគ្គលិកផ្នែកខាងលក់ខាងក្រៅដែលទទួលបានប្រាក់ខែចាប់ពី $250 ដុល្លារនៅក្នុងមួយខែ ទទួលបានថ្លៃសាំងជួសជុលម៉ូតូ $60 ក្នុងមួយខែ ទទួលបានប្រាក់ការទូរស័ព្ទ $5 ក្នុងមួយខែ ប្រាក់ចុះបេសកកម្មការងារ និងប្រាក់លើកទឹកចិត្ត ត្រីមាស ពី $200 រហូតដល់ $300 ទទួលបានប្រាក់ខែទី 13 ចំនួន ចុងឆ្នាំ 50% និង 100% ប្រាក់ខែគោល ធ្វើការងារ 2 ថ្ងៃច័ន្ទ រហូតដល់ ថ្ងៃសុក្រ ឈប់សម្រាក ថ្ងៃ សៅរ៍អាទិត្យ ទទួលបាន ប្រាក់ ឧបត្ថម្ភ អាហារ សាមគ្គី $10 ក្នុង 4 ខែ ម្ដង ម៉ោងការងារ គឺ ចាប់ពី ម៉ោង 8 ព្រឹក រហូតដល់ ម៉ោង 5 ល្ងាច ទទួលបានថ្ងៃឈប់សម្រាកបុណ្យជាតិតាមក្រសួងនិងការឈប់សម្រាកប្រចាំឆ្នាំ 18 ថ្ងៃ ទទួលបានការបណ្ដុះបណ្ដាលជំនាញឯកទេសនិងជំនាញទន់ កម្ចីរៀនមហាវិទ្យាល័យគ្មានការប្រាក់ ឱកាសឡើងតំណែងនិងការវាយតម្លៃប្រាក់ខែចុងឆ្នាំ អ្នកនឹងទទួលបានតំបន់ ផ្ដល់អតិភិបបើអ្នកនៅតាមខេត្តផ្សេងៗនិងផ្ដល់កន្លែងស្នាក់នៅ ធានារ៉ាប់រងអាយុជីវិតមក 24 ម៉ោង បើសិនជាបងប្អូនមានចំណាប់អារម្មណ៍ ឬក៏ចង់សាកសួរព័ត៌មានលម្អិតបន្ថែម អាចទំនាក់ទំនងតាមលេខទូរស័ព្ទ 098-678-83 ដើម ឬក៏មួយខ្សែទៀត លេខ 069-678-83 ដើម ឬក៏អាចផ្ញើ CV តាមរយៈ CV តាមរយៈ email ccsuphiep9@gmail.com ឬក៏អាចផ្ញើ CV តាមរយៈលេខ Telegram លេខ 098-678-83 ដើម ឬក៏មួយខ្សែទៀត 069 678-83 ដើម ប្រញាប់ឡើងការទទួលពាក្យចាប់ពីថ្ងៃទី 15 ខែកក្កដាឆ្នាំ 2020 នេះហើយ អញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ អាចផ្ញើ CV បាន ហើយពុកម៉ែបងប្អូនកុំភ្លេចណា ជួយ Like and Subscribe Channel ប្រភពនៃការងារ ដើម្បីទទួលបានការងារថ្មីៗមុនគេ សូមអរគុណ សូមគោរពលា